ជាតទស្សនិកជនជាទីមេត្រីយងងារប្រចាំរមអំពីបដាមីនអន្តរជាតិជាបន្តបែបពន់ទៅនឹងអកិលេខាធិកាសម្ព័ន្ធអារ៉ាប់ត្របានអេរីកាមកថាបានជួបជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីវ្លីនថុនហើយទស្សនិកជនដែលការជួបគ្នានេះគឺដើម្បីចាប់បដាមការពិភាក្សាអំពីកង្វល់ដែលកំពុងកើតមាននៅក្នុងតំបន់មជ្ឈមបូព៌ា ឯកលេខាធិការសម្ព័ន្ធអារ៉ាប់លោក Ahmed Aboulgat បានជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken កាលពីថ្ងៃពុទ្ធសប្តាហ៍នេះដើម្បីចាប់ផ្ដើមលើការពិភាក្សាអំពីកង្វល់ដែលកំពុងតែកើតមាននៅក្នុងតំបន់បឈមបូព៌ានេះបយងតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី20ខែកក្កដាឆ្នាំ2023ក្នុងចំណោមកង្វល់សំខាន់សំខាន់នៅក្នុងតំបន់ដូចជាបញ្ហាសេរីចំនួននៅក្នុងស៊ូដង់ការឈ្លៀមពៀនរបស់អ៊ីស្រាអែលប្រជាជនប៉ាឡេស្ទីននិងកំណត់ រុយផ្ដាមសន្តិភាពយេម៉ែនត្រូវបានកិរំពឹងថានឹងត្រូវលើកយកមកពិភាសានៅក្នុងកិច្ចសន្តិនិករវាងសម្ពន្ធរដ្ឋអារ៉ាប់និងសហរដ្ឋអាមេរិកនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានបង្ហោះនៅលើគេហទំព័ររបស់ខ្លួនក្រសួងកាបរទេសអាមេរិកបាននិយាយថាកិច្ចសន្តិនិកយុទ្ធសាសគឺជាឱកាសសម្រាប់ពួកយើងដើម្បីធ្វើការកាន់តែជិតស្និតជាមួយគ្នាទៅលើបញ្ហាជាច្រើនដែលប៉ះពាល់ដល់ជីវិតរបស់ប្រជាជននៅក្នុងប្រទេសទាំងអស់ដែលតំណាងដោយសម្ពន្ធអារ៉ាប់ក៏ដូចជាសហរដ្ឋអាមេរិកលោកអាប៊ូហ្គេត បាននាយកថាកិច្ចសន្តិភាពបើកទូលាយនិងស្វែងយល់បន្ថែមអំពីកម្រិតនៃកិច្ចសហប្រតិបត្តិការនិងធ្វើឲ្យដំណាក់តំណងកន្តិសិទ្ធិចម្រើសេចក្តីថ្លែងការណ៍មិនបានផ្តល់ព័ត៌មានលម្អិតទេប៉ុន្តែរបາຍការព័ត៌មានមួយចំនួនបានដកស្រង់អ្នកវិភេនយោបាយដែលនាយកថាសហរដ្ឋអាមេរិកនឹងតាមដានទៅលើសេចក្តីថ្លែងការណ៍មុនមុនរបស់ខ្លួនទៅកាន់សមបណ្ហារ៉ាប់ដើម្បីដាក់សម្ពាធទៅលើរបបលោកអាសាតឲ្យដោះស្រាយនៅបញ្ហាសំខាន់សំខាន់ដែលនៅពេលនេះសេរីបានចូលជាសមាជិកក្រុម20 ២ប្រទេសឡើងវិញអង្គការសហប្រជាជាតិកំពុងអំពីវ៉េនីវអ៊ូសេរីពង្រឹកលទ្ធភាពទៅទូបានសម្រាប់អង្គការជំនួយអន្តរជាតិទៅកាន់តំបានពេលយប់ដែលកាន់កັບទៅដល់ក្រមប្រជាឆັງដែលជាកន្លែងជំនួយខ្លួនជាង4លានអ្នកកំពុងប្រឈមមុខនឹងការអត់ឃ្លានកាលពីសប្តាហ៍មុនក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានប្រា ջ ចៃនៅក្នុងការសម្រេចបានដឹកកិច្ចប្រំព្រៀងមួយដើម្បីរក្សាជ្រော့ព្រំដែនអាប់អាលហាវាបາງជំហរដែលអនុញ្ញាតឲ្យភ្នាក់ងារជំនួយជួយពីទី គ <re> ីកពិជាផងដែរថាប្រទេសសេរីត្រូវបានផ្អាកពីសម្ព័ន្ធនៅក្នុងឆ្នាំ2011ចាប់ពេលដែលការបង្ក្រាបដ៏សាហាវរបស់រដ្ឋាភិបាលលោកអសាតប្រឆាំងនឹងការបះបោរដែលគេហៅថានិតិអខិរដៅអារ៉ាប់ យន្តតាមអង្គការសហប្រជាជាតិជំលោះប្រដាប់អាវុធបានសម្ลับជនស៊ីវិលប្រមាណ36887នាក់និងបានជំលាស់ប្រជាជនសេរីជាង12លាននាក់ចេញពីផ្ទះរបស់ពួកគេរួមទាំង5.4សែននាក់កំពុងរស់នៅជាជនភៀសខ្លួននៅក្នុងប្រទេសជិតខាងកិតត្រឹមឆ្នាំ2022